ហើយនឹងសកលប្រការរបស់យន្ត1អានឹងគោលការណ៍ទី2ដែលយើងនិយាយថ្ងៃហ្នឹងគឺបញ្ចប់ពាក់ព័ន្ធអ្នកប្រាជ្ញគេបានសរសេរមកអញ្ចឹងហើយអាហ្នឹងឯកសារនេះគឺវាជិញមកអំពីយើងស្រាវជ្រាវមកអំពីគេហៅថារបស់យូអិនតែតអូហ្វីសហ៊ីមរៃខមីសិនណារបស់យូអិនយូអិនគេចង់កងអ្នកប្រាជ្ញគេមកចង់កងមកអញ្ចឹងពីប្រតិកម្មជាមួយនឹងសហគមន៍អឺរ៉ុបបងតើពាក់ព័ន្ធនៅក្នុងថា free trade ហ្នឹងណាកិច្ចកម្មសេរីហ្នឹងទីផ្សារកិច្ចកម្មសេរីហ្នឹងឯងហើយព្រមទាំងអាកិច្ចការអស់ទាំងហ្នឹងបើស្អីយើងនិយាយទៅរឿងការរកស៊ីទៅទីផ្សារសេរីហ្នឹងដូចជាបងប្អូនយើងបានលើកឡើងហើយខ្លះហើយថាដូចជាថ្មីថ្មីហ្នឹងប្រហែលអត់មុនហ្នឹងទេប៉ុនបាទក្រសួងកាហាប្រតិកម្មក្រសួងកាហៅថាហិរញ្ញវត្ថុរបស់សហរដ្ឋគេបំបានបំបត្តិចោលនៅកាហៅថាទីផ្សារសេរីនៅឡើយទេនៅប្រទេសវៀតណាមហ្នឹងឯងដោយថាប្រទេសវៀតណាមហ្នឹងនៅចោលពាក់ព័ន្ធរឿងកាហៅថានៅបញ្ជីរបស់សហរដ្ឋនៅឡើយរឿងកាហៅទីផ្សារសេរីពិតជាកាហៅថាវៀតណាមនឹងបានចូលជាសមាជិកភាពរបស់ WTO កាហៅថាអង្គការពាណិជ្ជកម្មលើពិភពក៏ដោយហ្នឹងដូច្នេះដោយឡែកចំពោះកាហៅថាយើងនិយាយថ្ងៃនេះគឺយើងនិយាយចង់និយាយអំពីកាហៅថាការអភិវឌ្ឍប្រកបដោយចីរភាពការអភិវឌ្ឍប្រកបចីរភាពនឹងថ្ងៃនឹងកាហៅថាទិសដៅទី7នេះគេនិយាយអំពីរបៀបបែបបត់កាហៅថាពេលដែលគណៈរដ្ឋមន្ត្រីកាហៅថារបស់ WTO អង្គការពាណិជ្ជកម្មពិភពលោកនោះបានជួបប្រជុំនៅប្រទេសដូហាទីក្រុងដូហាប្រទេសកាតា2001នឹងគេនិយាយអំពីការកាត់បន្ថយនៅការធ្វើកាហៅថា trade barriers នឹងគឺថាការធ្វើឲ្យពាណិជ្ជកម្មនឹងបន្ធូរបន្ថយនៅពាណិជ្ជកម្មនឹងបាទដូច្នេះកិច្ចការអស់ទាំងហ្នឹងចង់មិនចង់អីគឺថាថ្ងៃនេះយើងនិយាយចង់ផ្ដោតអារម្មណ៍មកលើការអភិវឌ្ឍប្រកបដោយចីរភាពប្រកបដោយការប្រកបដោយចីរភាពហ្នឹងគឺថាវាជាប់ពាក់ព័ន្ធនឹងកតកសញ្ញានិងសេចក្តីប្រកាសរបស់អង្គការសិទ្ធិស្តីពីសិទ្ធិមនុស្សទាំងអស់ដូច្នេះសេចក្តីប្រកាសរឿងដែលគេហៅថានាំជីងនាំចូលជារឿងមួយទៀតដូចជាយើងបាននិយាយហើយការគេហៅថាការនាំជីងនាំចូលនឹងក៏សេចក្ដីកោរបស់យើងបានចង្អុលបង្ហាញពីការនាំជីងនាំចូលប៉ុន្តែនៅក្នុងនេះថ្ងៃនេះគឺយើងនិយាយអំពីមេត្តាគោលការណ៍ទី2គេហៅថា zero hunger zero hunger នឹងបើចប់ពាក់ព័ន្ធបើថា zero hunger នឹងគឺត្រូវបានគេលើកកម្ពស់នៅប្រទេសដទៃដូច្នេះគេអាចនឹងវាអាចនឹងសម្រេចបាននៅកត្តាសំខាន់3យ៉ាងធំធំទៅលើកពុកនឹងគឺកត្តាទី1គឺប្រជាជននឹងមានសិទ្ធិគឺចូលកាហៅថាមានអាហារហូបចុកគ្រប់គ្រាន់កាហៅថា food security អពះថា food security នឹងគឺប្រជាជនមានអាហារហូបចុកគ្រប់គ្រាន់ប្រជាជននឹងមានអាហារហូបចុកកាហៅថាអាហារហូបចុកនោះគឺប្រកបដោយគុណភាពខ្ពស់អានឹងក៏ជាបំណែកមួយ food security ដែរហើយទីគោលការណ៍ទី2ហ្នឹងចំណុចទី2គឺថាគេចង់លើកកម្ពស់នៅកាហាអាហាររូបត្ថម្ភធម្មតាមនុស្សក្រីក្របើសិនជាមានខ្វះនៅអាហាររូបត្ថម្ភគឺថាមនុស្សហ្នឹងជាពិសេសបើយើងនិយាយពីកុមារហ្នឹងគេហៅថាទទួលនៅការស្គាំងស្គមគេហៅដូចយើងធ្លាប់ឃើញនៅក្នុង TV ទីប៉ុននៅគឺអាហ្វ្រិកណាមនុស្សយើងខ្វះខាតទៅបើទៅជាគេហៅក្បាលធំហើយខ្លួនតូចដូចចំណងខ្វែក្រហមដែរណាដូចចំណងខ្វែក្រហមដូចគ្នាអញ្ចឹងអាហ្នឹងភាសាអង់គ្លេសគេប្រើពាក្យថា wasting អា wasting ហ្នឹងនិយាយគេហៅថាអាមួយ wasting គឺថាយើងចេះចាយចោលអាគេហៅស៊ីវិញយើងអាចេះជាចោលអត់ចេះជាមួយបើខ្វះខាតតែអានេះអាវ៉ៃស្ទីងមែនគេមិននិយាយខ្ញុំប្រាប់ថាចេះជាចោលទេអាវ៉ៃស្ទីងមួយនេះគេហៅថា medical term គឺពាក់គេហៅថាផ្នែកខាងសុខាភិបាលគេចង់និយាយអំពីគេហៅថាមនុស្សស្គមរាំងស្គមបើដល់បាល់ធំហើយរាំងស្គមគេហៅថាអត់មានជីវជាតិអាស្គមមួយស្គមតាមធម្មជាតិអាស្គមមួយទៀតស
ស្គមនៅខ្វះអាហារូបត្ថម្ភខ្វះជីវជាតិខ្វះជីវជាតិដូច្នេះអាហារូបត្ថម្ភហ្នឹងអាគោលការណ៍ទី2នេះគេនិយាយច្បាស់ណាស់ណារឿងកុមារគឺនិយាយច្បាស់ហើយប៉ិនកុមារហ្នឹងបញ្ចប់ពាក់ព័ន្ធម្ដាយម្ដាយដែលមានទីពោះហើយម្ដាយតើសិនកណាបង្កើតនៅកូនជីងមកហើយតើម្ដាយហ្នឹងមានទឹកដោះគ្រប់ប៉ុណ្ណោះអត់ដើម្បីចិញ្ចឹមកុមារក្រ5អាយុ5ឆ្នាំហ្នឹងអាហ្នឹងគោលការណ៍ទី2ហ្នឹងគឺនិយាយកុមារពាក់ព័ន្ធកុមារទៀតហើយមនុស្សក្រីក្រទូទៅទាំងអស់ក្នុងនោះក៏មាននិយាយកុមារពាក់ព័ន្ធកុមារដែរដូច្នេះរឿងកិច្ចការអស់ទាំងហ្នឹងថ្ងៃនេះគឺនិយាយពីគោលការណ៍ទី2អាគោលការណ៍ទី2ហ្នឹងបើសិនចង់មិនចង់អីបើអាគោលបើសិនគេនិយាយចេះទៀតគុនបើសិនជាគោលការណ៍ទី1มันអាចសម្រេចបានទេគោលការណ៍ទី1ស្អី No poverty No ទុកភាពអត់មានភាពក្រីក្របំបត្តិនិងភាពក្រីក្រចោលចុះបើសិនជាភាពក្រីក្រនោះមានអាគោលការណ៍ទី2គឺថា Zero hunger នោះគឺមិននៅតែមានអញ្ចឹងវាអត់តែបំបត្តិបានទេគុនបំបត្តិអាហារតែភាពអត់ឃ្លានទេគុនគឺអត់បានតោះសោះដូច្នេះអាគោលការណ៍ទី2ហ្នឹងដែលវាមានគោលចម្បងធំធំគេបដោតអារម្មណ៍ធំធំបំផុតហ្នឹងវាមានកតាមាន4យ៉ាងដូចខ្ញុំប្រាប់វិញហើយអត់ខ្ញុំនិយាយទេកតាមាន4យ៉ាងណាវា4យ៉ាងខ្ញុំមិននិយាយទេខ្ញុំនិយាយហឹងអាគោលចម្បងធំធំដែល4ដែលអាចសម្រេចបានអាគោលការណ៍ទី2ហ្នឹងអាទី1ដូចខ្ញុំនិយាយមានថា food security មនុស្សគាត់ថាបំលុបបំបត្តិនូវភាពអត់ធានបានហើយបានថាមនុស្សហ្នឹងគឺថាអាងាយនឹងគេថាមានអាហារហូបគ្រប់គ្រាន់មានអាហាររូបធម្មគ្រប់គ្រាន់បំពន់សុខភាពគ្រប់គ្រាន់អានឹងអូខេតាមទី1អាគោលដៅទី2គឺថាអាហាររូបធម្មហ្នឹងដូចខ្ញុំនិយាយមិញលើកនារីឬស្ត្រីគាត់មានពពទេពោះហើយសម្រាប់កូនហើយមានទឹកដោះត្រឹមត្រូវចិញ្ចឹមកូនចិញ្ចឹមចៅអាហ្នឹងបើសិនជាអាគោលការទី1បើសម្រាប់ហើយអាគោលការទី2អាអត់មានអត់ឃ្លានទេអត់មានឃ្លានវាសម្រាប់ហើយនឹងវាសម្រាប់នៅទីដៅអត់ទៅដល់អាកន្លែងចំណុចធំទី2អា new ថាទៅ nutrition ឯងអាហាររូបធម្មឯងហើយអាទី3គឺចឹងនិយាយថាបើសិនជាអាការលុបបំបត្តិចោលនូវភាពអត់ឃ្លាននឹងបានហើយអាចំណុចគោលមួយធំទៀតគេចង់និយាយអំពី sustainable agriculture អា sustainable agriculture នឹងបានថាគឺយើងបានសម្រេចនៅកហៅថាការប្រកបដល់ការប្រកបរបរកសិកម្មហ្នឹងប្រកបទៅដោយចេរភាពដូច្នោះចំណុចទី1ទី2នេះវាចោះពាក់ពងគ្នាហើយរហូតទៅដល់ចំណុចដល់ទេទៀតយើងមិនបាននិយាយដល់អាចំណុចខាងមុខណាប៉ុន្តែឥឡូវយើងនិយាយពីចំណុចទី1យើងបាននិយាយហើយទី1គឺបំបត្តិភាពប្រៃក្របំបត្តិភាពប្រៃក្របានហើយអាគោលការណ៍ទី2អត់ឃ្លានគឺយើងបំបត្តិបានព្រោះគេដែរថាវាប្រតិកគ្នាហ្មងអង់គ្លេសហៅថា wavering wavering នេះគឺថាប្រតិកគ្នាប្រតិកកលាគ្នាបើថាអាមួយនេះថាអាទី1វាធ្លាក់ហើយអាទី2វាអូអាទី2ធ្លាក់បន្តតាមវាដែរបើថាអាទី1វាលើកកម្ពស់ឡើងបានហើយលើកកម្ពស់គេហៅថាតើថាថាការអភិបក្រីក្រយើងអត់មានហើយហ្នឹងឯងយើងមានបានគួសមហើយដូច្នេះអាការអត់ឃ្លាននឹងវាតាមដែរវាលំបាកចោលដែរវាស៊ីសងអាទី1ទៀតណាដូច្នេះអាទី1នឹងទី2នេះបើតាមការសារជារបស់យើងនឹងវាជាកត្តាសំខាន់ដែលអាចសម្រេចទៅដល់អាគោលការណ៍ដតីទៀតជំនឿសិនជាគោលការណ៍ទី1បើសិនយើងលុបបំបត្តិនូវភាពប្រកចោលបានហើយយើងអាចសម្រេចបានអាគោលការណ៍ទី2គឺថាមនុស្សអត់មានការអត់ឃ្លានទេបើសិនអត់មានការអត់ឃ្លានទេអាទី1ទី2នឹងក្រក៏អត់មានអត់ឃ្លានអត់មានទៀតដែលយើងលុបបំបត្តិចោលបានណាវាជាស្វ័យប្រវត្តិវាអាចធ្វើនៅអាគោលការណ៍ដតីទៀតអាចសម្រេចបានក្នុងនោះមានគោលការណ៍ទី3គោលការណ៍ទី3ក៏ហៅថា good health and well being សុខភាពល្អពីជីវចន្ទរស់នៅបានសុខភាពល្អដូច្នេះសុខភាពល្អហ្នឹងវាស៊ីសងតាគោលការណ៍ទី1ទី2ហ្នឹងឯងវាពាក់ព័ន្ធគ្នាអញ្ចឹងហ្នឹងហ្នឹងនៅគោលការណ៍ទី3ដល់គោលការណ៍ទី5ក៏ហៅថា gender equality សមភាពរវាងបុរសភេទនិងស្ត្រីភេទបើថាបរិភេទនៃស្ត្រីភេទបើសិនតែគោលការណ៍ទី1ទី2នឹងវាបានសម្រាប់ជោគជ័យមែនទេណាវាវាជាស្វ័យប្រវត្តិលើកកម្ពស់នៅសមភាពរវាងនារីនិងស្ត្រីបុរសនិងស្ត្រីឃើញទេអាសមភាពវាលើកអាគោលការណ៍ទី5នឹងគឺថាវាលើកកម្ពស់ខ្លួនឯងហ្មងវាតេងទៅអញ្ចឹងហើយបើអាទី8គោលការណ៍ទី8 decent work and economic growth បានន័យថាបើសិនជាក្នុងសង្គមមួយរស់នៅហើយបំបត្តិភាពក្រីក្រតបំបត្តិបានហើយ
ការហូបចុកក៏មានបានដែរតាមមានបានហើយបានគេចង់សបញ្ជាក់ថាប្រទេសនឹងមានកំណើនសេដ្ឋកិច្ចហើយការងារគួសមបើការងារគួសមកំណើនសេដ្ឋកិច្ចនឹងគឺវាចូលទៅដល់ឡាមគោលការណ៍ទី8ទេគាត់បើលើកកំពស់គោលការណ៍ទី8ឃើញទេណាចំណុចទី1ទី2ហ្នឹងគោលការណ៍ទី1ទី2បើលើកកំពស់គោលការណ៍ទី8ហើយគោលការណ៍ទី1ទី2ហ្នឹងវាលើកកំពស់នៅអាគោលការណ៍ទី12គោលការណ៍ទី12គេនិយាយ sustainable production and consumption sustainable production and consumption ហ្នឹងឧទាហរណ៍ថាបើសិនយើងបានលុបបំបត្តិចោលនៅអាភាពក្រីក្រហើយហើយការហូបចុករបស់យើងមកគ្រប់គ្រាន់ហើយអាគ្រប់គ្រាន់ហើយគេចង់និយាយថាអាគោលការណ៍ទី12ហ្នឹងគេចង់និយាយថាការហូបចុកនឹងការផលិតផលតោតាប្រកបដោយជារិភាពឡាយ៉ាងម៉េចយ៉ាងម៉េចក៏ឲ្យប្រកបជារិភាពឡើងខ្ញុំមកទីហោមកទី12បន្តិចខ្ញុំលើកទៅថាហេតុដូចម៉េចមកគេហៅថាការប្រើប្រាស់ការហូបចុកហើយនឹងផលិតផលដំណាំស្អីក៏ទៅប្រកបដោយជារិភាពយ៉ាងម៉េចខ្ញុំមកទីហោមួយចាស់បុរិឆេះប្រជាជនយើងរៀងរាល់ដល់ថ្ងៃហ្នឹងធ្វើយ៉ាងណាក៏ដោយគេចង់ឲ្យកាត់បន្ថយក្នុងមនុស្សម្នាក់ហ្នឹងដែលគុនឃើញតែណាក៏មានធំសម្រាប់ដែរណាគេចង់និយាយសម្ដៅយល់ថាបើយើងចង់ការពារនៅបរិស្ថានជុំវិញខ្លួនរបស់យើងដែលយើងកំពុងតែរស់នៅសពភូមិរបស់យើងគឺទៅនៅអូស្ត្រាលីយើងកំពុងរស់នៅទៅចាស់ខ្ញុំទៅអោះបើយើងចង់កាត់បន្ថយពពុះអីមនុស្សក្នុងមនុស្សម្នាក់ហ្នឹងវាបំពល់ធាតុអាកាសច្រើនណាស់បំពល់ធាតុអាកាសយ៉ាងម៉េចណាទីហុំមួយឥឡូវដឹកគុណទៅទិញម្ហូបអាហារនៅផ្សារមកចំអិនបាទដឹកគុណបង្កើតបរិស្ថានហ្នឹងទៅតាមហ្នឹងតាមម៉េចដឹកគុណទិញម្ហូបអាហារហ្នឹងទៅជួនបើម្ហូបអាហារនៅផលិតក្នុងស្រុកអត់ដែរទេបើម្ហូបអាហារហ្នឹងដឹកជញ្ជូនពីក្រៅស្រុកមកសួរថាដឹកជញ្ជូនគឺបំពល់ធាតុអាហារគាត់ទីប្រើម៉ាស៊ីនមិនសុទ្ធតាទីប្រើម៉ាស៊ីនបើកនោះគេដឹកជញ្ជូននោះអាដឹកជញ្ជូនហ្នឹងពុលពោះប៉ះពាល់ធាតុអាកាសហូបចុកយើងបន្តិចសោះប៉ុន្តែវាទៅប៉ះរក់មកពេលយើងជួយលើកដំណើររឿងការនាំចូលបែបប៉ុន្តែនាំចូលរបៀបកាហៅថារបៀបប្រើនៅព្រេងមសុទ្ធប្រែ7ធារកាសឃើញគាត់ឃើញវាប៉ុណ្ណឹងដូច្នេះគឺយើងនិយាយថាឲ្យយើងកាត់បន្ថយហ្នឹងអាការហូបចុកហ្នឹងយើងក៏ចេះនៅក្នុងកោចតែយើងមានដាំអីទេផ្លែឈើឬក៏ថាបន្លែប្លុកគេហៅថាវេជ្ជតបូទេគាត់បន្លែហ្នឹងយើងដាំក្នុងកោចតែយើងបាសហូបចុកដើម្បីអាហ្នឹងគេចាត់ថាយើងចេះគេរកសារនៅកាហាបាទឋានបាទឋានខ្លះបងយើងហៅគេអាហ្នឹង consumption and production sustainable production and consumption ដូច្នេះអាទី8ហ្នឹងគឺចង់និយាយថាយើងធ្វើម៉េចមនុស្សម្នាក់ណាកុំឲ្យមានសម្រាមច្រើនពេកក្នុងតែយើងណាកាត់បន្ថយសម្រាមយើងកាត់បន្ថយសម្រាមឯងបើចេះធ្វើម៉េចយើងទៅទិញឥឡូវនៅពេលបច្ចុប្បន្ននៅអូស្ត្រាលីគេលើកដំណើងថាយើងពេលយើងទៅទិញទៅវូលីបងប្អូនគាត់ណាមូលគេមានស្បោងគេឡោះស្បោងឡោះគេ design គេធ្វើពីស្អីគាត់គេធ្វើពីក្រដាស់គាត់ណាពីក្រដាស់ព្រោះពោះក្រដាស់ហ្នឹងវាអត់មានជាតិពុលទៅដល់សំបីតាបំពង់បឺតហ្នឹងក៏ទៅប្រើក្រដាស់ដែរដូចគេអូស្ត្រាលីគេបានលើកដំណាំងនឹងហ្នឹងហើយគេចង់អូបជីវជនចេះធ្វើអញ្ចឹងចេះដើម្បីបំបត្តិនោះអាភាពអាប្រែប្រួលធកហ្នឹងហ្នឹងហើយអាហ្នឹងគោលការណ៍ទី1លើកដំណាំងដល់គោលការណ៍ទី12ហើយពោលវាលើកកម្មនៅគោលការណ៍ទី10ទេទី10គេហៅថាគេចង់និយាយពីវិសមភាពកាត់បន្ថយនៅវិសមភាពកម្លាតអ្នកមានតកអាហ្នឹងហើយដល់គោលការណ៍ទី1ទី2នេះក៏វាលើកតម្កើងនៅអាខ្លែមឆេងដែរពីព្រោះអីធម្មតាបើសិនជាមនុស្សដែលមានបានចេះមួយយកពីរស់ស៊ីធ្វើស្រែចម្ការដាំដុះដំណាំត្រូវអាហ្នឹងអំណោយផលពីអាខ្លែមឆេងអត់មានប៉ះពាល់បំរើមុខទីអាកាសបិទយូរអត់សមមានកដៅខ្លាំងស្ងួតរីងស្ងួតក៏អត់មានទេគឺថាមានតែអាចដោះដាំដោះដំណាំហូបចុកឲ្យបានដោយតាមធម្មតាដូច្នេះគេចឹងនិយាយថាការបំរើមួយធាតុកាបតិចឃើញពេលណាបំរើមួយធាតុកាតិចហ្នឹងដូច្នេះអាការហូបចុកយើងគ្រប់គ្រាន់ហើយការការកហៅថាកន្លែងមនុស្សដែលអ្នកមានក្នុងសង្គមហ្នឹងគឺថាមានបានហូបចុកគាត់បានថាធាតុអាកាសហ្នឹងក៏វាតិចតាដូច្នេះដូចខ្ញុំនិយាយមានគោលការណ៍មួយមានកត្តា4ហ្នឹងទេគាត់កត្តា4មិននិយាយស្អីទី1 pandemic ទី2 conflict ទី3 climate change ទី4 deepening inequality ឃើញអា4កត្តាហ្នឹងក៏វាសំខាន់របស់គោលការណ៍ទី2ហ្នឹងហើយវាបូកបញ្ចូល
តោអាគោលការណ៍ទី1ទី2បើអាចធ្វើអូនអូអាគោលការណ៍ទី3ទី5ទី8ទី10បាទទី10ទី12ទី13ឲ្យបានសម្រេចឃើញវាប្រតិកគ្នាដល់គាត់ដូចថាសំណាញ់អញ្ចឹងយើងតេងតាមមួយជុំនេះហ្នឹងណាបាន់តើអូជំនាញនោះតតតាមគ្នាវាជាបណ្ដាញវាបណ្ដាញរបស់វាដូច្នោះចង់មិនចង់អីរឿងនេះអ្នកប្រាក់លើពិភពលោកគេបានចែងនៅកាហោថាតាំងពីការអភិវឌ្ឍប្រកបដោយការអភិវឌ្ឍសាស្ត្រសវ័តមាន8ចំណុចរហូតដល់គេពង្រីក17ចំណុចគោលការណ៍សាស្ត្រសវ័តនឹងគឺបញ្ចប់នៅ2015 2015ដល់គាត់ណាពី2000ដល់2015គឺបញ្ចប់គោលការណ៍មានសាស្ត្រសវ័តមាន8ចំណុច8ចំណុចគេឃើញដូចតាំងលើកហ្នឹងថាគោលការណ៍នោះវាអត់តបបានសម្រេចគោលការណ៍ហ្នឹងវាអត់បានសម្រេចហើយអាការដែលមិនតន់បានសម្រេចហ្នឹងពិភពលោកជាពិសេសគឺអង្គការសហជីវិតហ្នឹងគឺអ្នកប្រាជ្ញលើពិភពលោកហ្នឹងគេបានស្រាវជ្រាវហើយគេបានចងក្រងនៅកាលថាគោលការណ៍ទាំង18ចំណុចទៀតបន្ថែមចាប់ដើមពីថ្ងៃចាប់ដើមពី2015រហូតដល់30អាគោលការណ៍17យ៉ាងហោចខ្មិចឲ្យបានសម្រេចឲ្យបបប្រទេសនៅលើពិភពលោកហ្នឹងឲ្យបានសម្រេចដូចក្នុងនេះវាមានអាគោលការណ៍17មានទី1ទី2ដែលយើងបានជជែកគ្នាហើយទី1បំបត្តិនៅភាពក្រីក្រទី2គេហៅថាបំបត្តិនៅអាការអត់ឃ្លានគាត់ដូច្នេះអាហ្នឹងវាប្រតិកគ្នាហើយប្រតិកគ្នាហ្នឹងវាមានកតកាសញ្ញាកតកាសញ្ញាស្ដីអំពីសិទ្ធិមនុស្សក្តីសិទ្ធិពលរដ្ឋក្តីគឺសេចក្តីប្រកាសរបស់អង្គការស្ដីអំពីសិទ្ធិមនុស្សក្តីក្នុងនោះវាមានបាទយើងនិយាយពីថ្ងៃហ្នឹងយើងសរុបបញ្ចប់ទី1ទី2គាត់ណាអាទី2ហ្នឹង Zero Hunger របស់បាត់នៅភាពក្រីក្រហ្នឹងវាមាន3កហោថា International Instrument ហើយ International Instrument ហ្នឹងឧបករណ៍របស់អន្តរជាតិមាន3ទី1សេចក្តីប្រកាសទូតស្ដីអំពីសិទ្ធិមនុស្សនឹងគឺវាពាក់ព័ន្ធចប់ពាក់ព័ន្ធជាមួយ Zero Hunger គាត់ណាបំបត្តិភាពក្រហ្នឹងអាហ្នឹងវាមានមេត្តាទី25អាហើយដល់អកតកាសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌នឹងវាមានមេត្រាទី11ណា11ហើយទី2ចុច1ទី11ចុច2អាហ្នឹងកតកាសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌ហើយកតកាសញ្ញាមួយទៀតស្ដីអំពីសិទ្ធិរបស់កុមារគាត់អាហ្នឹងគូកាទី2ហ្នឹងដូច្នេះវាមានកតកាសញ្ញា2ខែនេះសក្តិប្រកាសរបស់យន1អាហ្នឹងគោលការណ៍ទី2ដែលយើងនិយាយថ្ងៃហ្នឹងគឺបញ្ចប់ពាក់ព័ន្ធអ្នកប្រាជ្ញគេបានសរសេរមកអញ្ចឹងហើយអាហ្នឹងឯកសារនេះគឺវាជីងមកអំពីយើងស្រាវជ្រាវមកអំពីគេហៅថារបស់យន1តែ Office Human Rights Commission ណារបស់យន1គេចង់កងអ្នកប្រាជ្ញគេមកចង់កងមកអញ្ចឹងដូច្នេះអារឿងហ្នឹងគឺថាដូច្នេះគោលការណ៍ទី2ដែលយើងបាននិយាយថ្ងៃហ្នឹងយើងក៏បញ្ចប់ថ្ងៃហ្នឹង